មជូនសំណោជីវិតអ្នកប្រិមាគីតកាលពីមុនឆ្នាំ1970ទំនងត្រជាក់ប្រជុំសុខដុមរមណីយធូធាសម្បំណាស់ដំណាំហូបផ្លែខ្ពស់ត្រសាយក្តធំឆោមឆាយស្វាយសេដាដាំដុះគ្រប់ផ្ទះគ្រប់គ្រួសារល្មុតជែកដងស្លាម្លប់ត្រជាក់ប៉ុន្តែឥឡូវឆ្នាំ73ភូមិធ្លាប់ប្រំប្រៃប្រែផង់ធ្លាក់ដោយសារសង្គ្រាមបំផ្លាញអ្នកភូមិបែកបាក់ធ្លាក់វិនាសបង់មើលដំណាំខ្លះនៅល្អឃើញនៅជោខ្ពស់ជាងផ្ទះគូឲ្យស្រឡាញ់តែដំណាំខ្លះមើលទៅឃើញដួលបាក់ធ្លាក់រយិរយៈគូឲ្យស្ដាយដើមដងខ្លះដេកដួលដោយសារត្រូវគ្រាប់តែដើមដងខ្លះដេកដួលដោយសារពួកមិត្តកាប់យកកូនស្ងោមិនហូបយ៉ាងឆ្ងាញ់មិននេះមកពីមានមូលហេតុសំខាន់សំខាន់ពីរបីយ៉ាងម្យ៉ាងដោយសារគិតថាខ្លួនប្រហែលជាត្រូវស្លាប់យប់នេះឬថ្ងៃស្អែកម្ល៉េះហើយប្រទះអីក៏ហូបនឹងដោយមិនគិតគូរពីកាប់ហូបផ្លែបំផ្លាញដើមអីទាំងអស់ម្យ៉ាងដោយសារតែតំបន់នេះជាតំបន់ប្រទីនប្រទង់បើទុកឲ្យសល់នៅនំតែខ្មាំងសត្រូវចូលមកស៊ីដដែលម្ល៉េះហើយមានតែអ្នកណាចូលដល់មុនបំផ្លាញមុនអ្នកណាចូលដល់ក្រោយស៊ីក្រោយបំផ្លាញក្រោយបំផ្លាញដូចតែគ្នាមើលទៅស្រូវសន្ទូងនៅក្រោយផ្ទះកំពុងតែលូតលាស់បែកគុំគៀវស្រងាត់ដែលបញ្ជាក់ច្បាស់ថាអ្នកភូមិទើបចេញមិនយូរប៉ុន្មានទេគឺទើបតែចេញមុននេះបន្តិចមើលទៅជំរុកស្រូវក៏សុទ្ធតែធំធំខ្ពស់ស្ពឹងដែលបង្ហាញថាអ្នកភូមិម្ដុំនេះមិនសូវក្រខ្សត់អត់បាយឡើយជាពិសេសម្ដុំនេះសម្បូរផ្ទះក្បឿងធំធំណាស់ចុះម្ដុំភូមិនេះសម្បូរថ្មម្លេះត្រង់ផ្ទះមួយមួយសុទ្ធតែលើកថ្មមករៀបដាក់គោធ្វើជាលេណដ្ឋានឬត្រង់សេការពារក្របផ្ទះក្បឿងភ្នាក់ច្រើនច្រើនតែក្រាលនិងបាំងជញ្ជាំងក្ដារតែអ្នកភូមិម្ចាស់ផ្ទះចេញទៅណាអស់ហើយអត់មាននៅទេមានតែយុទ្ធមិត្តកងទ័ពចូលនៅតាមកងតាមក្រុមជំនួសវិញតែក៏មិនបានឡើងនៅលើផ្ទះដោយធម្មតានោះដែរព្រោះបើឡើងនៅលើផ្ទះដោយធម្មតាច្បាស់ជាត្រូវគ្រោះថ្នាក់ដោយសារគ្រាប់ផ្លោងហោះមកលោតចុះទៅដីមិនទាន់មិនខានឡើយហើយផ្ទះមួយមួយក៏មានតែដំបូលឯជញ្ជាំងនិងក្តារក្រាលត្រូវបានពួកយុទ្ធមិត្តយើងព្រោះរុះរើយកទៅធ្វើដំបូលត្រង់សេនៅខ្សែត្រៀមអស់ហើយព្រោះយុទ្ធមិត្តយើងម្នាក់ម្នាក់មុនចេញទៅត្រៀមត្រូវមានក្តារពីរសន្លឹកប្រហែលប្រវែង2ម៉ែត្រត្រូវមានមេប្រហែល5ហ៊ុន4ជ្រុងប្រហែលប្រវែង1ម៉ែត្រចំនួន2ដើមផងបានហើយចង់ភ្ជាប់គ្នាលីយកទៅធ្វើដំបូលត្រង់សេការពារខ្លួនដើរទៅដល់ចម្ងាយប្រហែល100ម៉ែត្រ200ម៉ែត្រពីបន្ទាយទីហ៊ានសមមិត្តមេបញ្ជាការក៏ចាប់រាយខ្សែត្រៀមដោយដាក់ទឹះឬប្រាប់ឲ្យជីកត្រង់សេចម្ងាយប្រហែលជា50ម៉ែត្រពីគ្នាក្នុងមួយត្រង់សេហៅមួយតូបឬហៅមួយពួកមានគ្នាពីរនាក់មានម្នាក់ត្រូវធ្វើជាប្រធានពលគឺកងទ័ពខ្លាំងឬមិនខ្លាំងស្រេចតែលើប្រធានពួកនេះឯងតែមិនមែនខ្លាំងឬក៏ខ្សោយដោយសារអ្នកណាដែលនៅឯណាឆ្ងាយមួយម៉េចមួយដីមិនបានហូបបាយពូតជាមួយគ្នានោះទេឥឡូវយើងមានឈើ4ដើមសម្រាប់ធ្វើមេនិងមានក្តារ4សន្លឹកសម្រាប់ធ្វើដំបូលត្រង់សេហើយយើងត្រូវជីកត្រង់សេរៀងអសកជម្រៅប្រហែលជា1ម៉ែត្រឬត្រឹមដើមទ្រូងត្រូវជីកធ្វើថ្នាក់នៅផ្លូវចូលទាំងពីរសម្រាប់អង្គុយរួចលោកដីដាក់មេហើយក្រាលក្តារលុបដីពីលើជាការស្រេចបានអីជីកបានប៉ែលបាត់និងប៉ែលដងឈើមកពីខាងលោកលន់នល់នោះឯងអ្នកត្រៀមត្រូវត្រៀមពីយប់ពីថ្ងៃដូចគ្នាម្ដងយប់ទី1លីក្តារស្ពាយកំភ្លើងស្ពាយបាយយកទៅខ្លួនឯងដល់យប់ទី2អ្នកដាំបាយយកបាយទៅឲ្យដល់ខ្សែត្រៀមដល់យប់ទី3ជាយប់ត្រូវដូរគ្នាត្រូវឲ្យអ្នកត្រៀមវិចបាយយកទៅខ្លួនឯងទៀតតែមិនបាច់យកទឹកទៅទេបានទឹកអីហូបត្រូវឆ្លៀតរកមើលទីជិតខាងខ្សែត្រៀមតែមានទន្លេបឹងត្រពាំងអូប្រឡាយមិនអត់ទេ
จูนกาขมอยนอมาคางดองตึกปีมาคางต่อเมียนบ้านไอ้ดักตึกบ้านทุ่งกรอบได้บ้านมองแต่ปีคางโลกลนนลนูไอ้ตึกเตาโกนสำได้เออตึกไว้ลนนลปลาแต่รบบ่ลนนลตึกไว้อเมริกปลาแต่รบบ่อเมริกกูไอ้จังใส่นี่ยีรูมตั้งปีกใส่กระวัดทมหรือสังเตรงกระดองตึกเข้าอาวกะกีนังสะกะโดหรือสมปีสมรับปีไอ้ก็สั่งแต่ปลารบบ่ห่างหล่นนลได้บ้านมองแต่ปีสหรัฐอเมริกันออกวีเล่นแต่มุกได้นั่งสบายจึงได้มันเปล่ากาปลาลอยสาทงวนเตะแต่บ่อยจังปลาก็เขมียนเนน้าท่าไอเตะก็เปลี่ยนจะบังเขี้ยโดยจะมุกได้ก็อาจุยกาปีกบาลบานฝาไตตามในนี้เนี่ยนำใบเต่ายกใบเต่าอ้อยเนี่ยนำสายตรีมวยยุบคานมวยยุบตรองนั่งไอ้ดันเนี่ยนำใบเมียนเปลรกไตรใส่นั่งปลักฮาลตกอ้อยเนี่ยสายตรีมเนี่ยตรีมเต่าจำไว้ขุดนั่งหุ่มปวดดำใบกลมอ้อยเตี่ยเฮียนล้วนนลเจงเมากราวบันตีบานรบใบเจงเมากราวบานจะบ้านเจี๊ยชอบพลันตรบสมบัติเพื่อบ้าประชีจวนนั่งกีประชีจวนโยกเต่าเนาคางคลุนมันคานเนากรอยใส่เตรียมประหารเจียมวยกิโลเมตรเต่าดักกำเพลิงตะบาลทุน60มิลลิเมตรเนากรอยกำเพลิงตะบาล60มิลลิเมตรประหารเจียเชียงมวยกิโลเมตรเต่าดักกำเพลิงตะบาลทุน81หรือ82มิลลิเมตรดำใบตุงสโกบันโตช่วยไว้เนาใส่เตรียมเปลคางลบล้นนลเลิกตบเจงหมกเปลคางลบล้นนลเลิกตบเจงหมกบาตุบบ้านก็บานเตื้อแต่บาตุบบันบ้านเจียปีเซ่บ่เมียนรุบุสลับออกแต่ปีใบตรองซีจบจบเนี้ยก็กันแต่ระยีลเนี้ยตุบเล่งบานเมียนแต่ดะไม่โปรยดอกทอยรถยกรุ่ยคลุ้นตามขบวนยุทธศาสตร์หาดักใส่เตรียมปุกกำเพลิงตะบาลเตื้อไว้สกัดกมอ้อยปุกเตียนโลกล้นนลดังสันทบคลังไปดำใบตกโอกาสเอายุทธมิตรในแซตรีมรถบานสูรพองเกียรติเซตเต้าบังหรือไวหรือบอมพลายกรบกำเพลิงตะบลเอาตัวแต่ออกดำใบกำเอาตีเฮียนล้นนลยกกรบยื่นสำหรับยื่นวิ่งไฮลีกนองรถเดือดออกเหนือเนี่ยตรีมมันเป็นองคุยเฮียนจำตรีมจำแต่ไวตีเฮียนโลกล้นนลเลิกตัวใจหมกหนุ่ยแต่เต้าจัดกาไวมุ่นวิ่งได้คือดักมองอังกุยบังปีกแซตรีมหาวัยตรองสีโดยชนะการรีบแซตรีมมนดมบงมันปรากฏเช่นเอาสกีมวยกันไลน์ดีมาทายกรอยปีนัดเคยแซตรีมเอาชายปีบันทีกี่เห็นเต้าขัดตะมกเท้าล้างตรองสีตัวใบล้างตรองสีมาลองมาลองบานแต่บุญดอกไม้กอดเต้าแต่เต่าแดงเพราะบ่บานโจลเต้ากันแต่จิตบันทีกันนะละอ่อกันหนึ่งการบ่เนี่ยเตรียมเมียนลมดังไห้เนี่ยล้างไว้ก็เกาะกันเอาเต่าตามหนูได้มุนล้างไว้เต่าซื้อกาเต่าดอกมินโดยฉะนั้นกาเปียสบายจึงกองล้านโจลสมรภูมิเจียกาจำบัดนะก็สบายจึงกองล้านอาช่วยดอกก้นบานขลาดได้อุติห่อยุติชวนยึงชวนมินปุกหมดบังกองธรรมดามินปุกหมดบังกองบ่ได้ชวนให้เนาะจึงเจ๊งตุกผีแต่บักกมดอกจึงอัดตุเตโดยฉะนั้นเต้าชนอ่อยจบกัดใส่สบายจึงนักไอไอจุ่มนู่นจุ่มงอนนึ่งจุ่มลีดอกจึงได้จริงพดกรดนะเนี่ยไว้ก็เมียนรุกบีไว้ตีใบกระบาดได้กระบาดตีมวยคือมวยยุบมวยยุบโดเคลียมวยมองปีเนี่ยมวยมองปีเนี่ยลังเต้าไว้บนเตี๋ยดำใบรุมลวกกำลังขมังหาไว้ฉลุกบักตีปีบาดังไทรไอเตียนล้นนลเลิกกองตัวเจงเดาหายยุบนิตรนอมเคลียมวยกองหรือกองมวยกรมตะไวสังกรุบดำใบรุมคานหรือบังโคยพานกาขมังดำใบกมอ้อยขมังเจงตะไวทือบาปเนี่ยนึกใส่เตรียมบานตามเจ็ดคือลางไวเช่าเช่าอัดเมียนตรองเซเตหาไวเลียดกบักตีใบก็ไวเลียดได้แต่ไว้ตามพันกาไว้เกียรตรงตรีชมไว้สมบูรณ์แบบหาไว้ปไตยยังเมื่อพันกาไว้ปไตยกำพวงจามชนะมวยป้วนประมูลโดยเจ็ดสิบไปอย่างไรไว้ปไตยมันได้โดยสายโดยขยมบานจุ่มเรียบปีคางดำกระเฮยถ้าปุ่นเนี่ยปริมาตีมันบริสุทธิ์ดี
ខ្មែររំដោះក៏មានខ្មែរសក៏មានខ្មែរឃីវខ្មែរក្រហមក៏មានខ្មែរសេរីក៏មានខ្មែរមិនសេរីក៏មានខ្មែរអិសរៈក៏មានខ្មែរចិនខ្មែរយួននិងខ្មែរសៀមខ្មែរអាមេរិកខ្មែរបារាំងខ្មែរស្អប់ស្ដេចខ្មែរស្រឡាញ់ស្ដេចក៏មានខ្មែរអីក៏មានមានគ្រប់ធនដូច្នេះអ្វីអ្វីមិនទៅមុខបានងាយដូចចិត្តយើងទេជាពិសេសពួកចាស់ចាស់ពួកយូរស្គាល់ចិត្តព្រះមិនខ្លាចព្រះមិនសូវគោរពព្រះប៉ុន្មានទេមានតែពួកក្មេងក្មេងទើបប៊ូថ្មីប៉ុណ្ណោះទេដែលមិនស្គាល់ចិត្តព្រះខ្លាចព្រះគោរពព្រះខ្ជិលខ្ជួនយ៉ាងណាមិញកំឡុងជំនួយថ្មីទើបមកដល់បានតែមួយយប់ស្អែកឡើងត្រូវរៀនច្រកគ្រាប់រៀនដោះរៀនដាក់បង់កំភ្លើងរៀនបើករៀនបិទសោកំភ្លើងងាយឡើងក៏ត្រូវលីកំភ្លើងទៅបាញ់ខ្លាំងអែបអែបជាមួយយុទ្ធមិត្តចាស់ចាស់អែបអល់ឯងទាំងយុទ្ធមិត្តចាស់យុទ្ធមិត្តថ្មីមើលទៅមានសុខភាពល្អមាំទាំមានសាច់ឈាមស្រស់ថ្លាសង្ហាស្វាហាប់ចំណាប់ណាស់បញ្ជាក់ច្បាស់ថាមិនអត់បាយស្គមកំប្រឹងប្រឹងឆ្អឹងកំព្រឹសព្រឹសលោកទេកំភ្លើងត្បាល់តូចធំត្រូវខិតចូលទៅដាក់ឲ្យកាន់តែចិត្តបន្ទាយទីហ៊ានឬចិត្តសមរភូមិតាមតែអាចធ្វើទៅបានដើម្បីបានជាជំនួយជួយដល់អ្នកឡើងវ័យពេទ្យនិងអ្នកត្រៀមស្នែងត្រូវចូលទៅប្រចាំការនៅខាងក្រោយខ្សែត្រៀមដើម្បីជួយរុំរបួសនិងចាក់ថ្នាំបញ្ជូនទៅក្រោយប្រធានកងអនុសេនាធំហៅកងធំនិងកងការពារដែលមានវិទ្យុទាក់ទងទី25ក៏ត្រូវចូលទៅប្រចាំការនៅមិនឆ្ងាយប៉ុន្មានពីខាងក្រោយខ្សែត្រៀមដែរដើម្បីក្តាប់សភាពការនិងធ្វើសេចក្តីរាយការណ៍ជូនថ្នាក់លើចំណែកប្រធានកងអនុសេនាតូចហៅកងតូចនិងប្រធានក្រុមត្រូវជាអ្នកដឹកនាំយុទ្ធជនឡើងទៅវាយយុទ្ធជនអ្នកឡើងទៅវាយត្រូវកាន់អាវុធគ្រប់ដៃមានតាំងពីកំភ្លើង AK AE15 M4 M72 ឬយើងថា72 M79 ឬ79 B40 B41 Repade ឬបងត្រឡោកកំបិតស្នៀតនិងក្របបៃតៃយ៉ាងចំណាប់ចាប់ធ្វើដំណើរដើរចេញទៅតាមរូបមន្តឆ្លប់ស្ងាត់ចលបហាដល់ម៉ោងសំគូហើយក៏ចាប់ផ្ដើមផ្ទុះកំភ្លើងអាការបន្ទោប្រាប់អៀកែងអឹមសីរឹកខែងថាកំព្រួយមាន B40 ងើបបោះពួយមិត្ត B41 ជួយសន្ទប់60គិញជ្រុំជុំទីកា82អស្ចារតាមបង្កប់អរេបដេរន្ធញប់អាសូកងទ័ពស្លាប់រាល់ថ្ងៃអស្ចារខាងលោកលន់ណុលថាខ្លួនអ្នកស្នេហាជាតិខាងសម្ដេចអ៊ូសីអនុក៏ថាខ្លួនអ្នកស្នេហាជាតិតែដល់ពេលអ្នកស្នេហាជាតិនិងអ្នកស្នេហាជាតិជួបគ្នាមួយគ្នាទល់តែបែកឈាមជាអូហូជាស្ទឹងម្យ៉ាងទៀតខាងលោកលន់ណុលថាខ្លួនអ្នកការពារជាតិខាងសម្ដេចអ៊ូសីអនុថាខ្លួនអ្នករំដោះជាតិដល់ពេលអ្នកការពារជាតិនិងអ្នករំដោះជាតិជួបគ្នាស្រាប់តែបាញ់គ្នាបែកផ្សែងងងឹតមែនតើនយោបាយនេះជានយោបាយអីមិនមែនជានយោបាយយកស្លឹកថ្នោតខ្ចប់ស្គាល់ថ្នោតទេឬព្រន្តែស្នេហាជាតិនិងស្នេហាជាតិតើគេធ្វើឲ្យខ្មែរសម្លាប់គ្នាបានដែរព្រន្តែការពារជាតិនិងរំដោះជាតិក៏គេធ្វើឲ្យខ្មែរសម្លាប់គ្នាបានដែរប៉ុណ្ណឹងហើយមដេចឡៃខ្មែរនៅមិនដឹងខ្លួននៅតែចាញ់នយោបាយគេល្មមហើយណាខ្មែរឆាកប្រយុទ្ធដ៏ស៊ីសែកហត់ឈាមគ្នារវាងខ្មែរនិងខ្មែរគ្នាឯងនៅកំពង់ចាមឆ្នាំ1973ច្បាស់ណាស់បង្ហាញឲ្យឃើញថាកូនចៅខ្មែរយើងមានចិត្តស្មោះត្រង់ជាមួយអ្នកដឹកនាំណាស់អង្អាចក្លាហានមោះមុតស្រួចស្រាវណាស់ស្រុកអត់មានរោងចក្រធ្វើកំភ្លើងមួយសោះតែកំភ្លើងធនណាម៉ាក់ណាម៉ូតណាក៏ចេះប្រើចេះបាញ់បាញ់គ្នាដល់មែនទែនស្ពឹកមុខលេងភ័យលេងខ្លាចអស់ហើយគឹងត្រជាអស់ហើយស្ដាប់អីមិនឮទេអោសូរិយាល្ងាចថ្ងៃទន់សោងគោព្រៃតូចស៊ីដូចតូចធំស៊ីដូចធំកំភ្លើងធំបាញ់កំភ្លើងធំកំភ្លើងតូចបាញ់កំភ្លើងតូចកំភ្លើងតូចឃើញតែភ្លើងព្រាកព្រាកអត់ឮសូរទេឮតែសូរកំភ្លើងធំបើបាញ់គ្នាពេលថ្ងៃវិស័យដូចធម្មតាតែបើបាញ់គ្នាពេលយប់ពួកលោកលន់ណុលតែងបាញ់គ្រប់ភ្លើងភ្លឺចេះប
ប្រហែលមើលទៅមិនសូវខុសពីអុចចង្គៀងម៉ាំងសុងបាញ់គ្នាប៉ុន្មានទេខ្លះកំពុងបាញ់បាញ់ស្រាប់តែទៅគ្រប់បាច់ប្រកាច់ដាច់ខ្យល់ស្លាប់រួចមុនខ្លះក្រាបលើមានផ្ទុះភីងដាច់ពីបីកំណាត់ខ្លះទៅគ្រប់បាច់ដៃគ្រប់កំភ្លើងធំប៉ឹងខ្ទាតទាំងជំហរខ្លះរបួសខ្លះទៅយកអ្នករបួសក៏ទៅគ្រប់ស្លាប់ទាំងអស់គ្នា ជួនកាលអ្នករបួសគ្រាអ្នករបួសអ្នករស់អូអ្នកលីចេញពីសមរភូមិមករកពេទ្យទាំងត្រឡប់ត្រលួសលំបាកវេទនាធម្មតាច្បាំងគ្នាមិនទៀងទេជួនកាលគេរត់ជួនកាលឯងរត់បើខាងប្រៃម៉ាក់គេរត់ពូលោកលន់នល់យកបានតែបាយពូតនិងក្តារត្រង់សេតែបើខាងលោកលន់នល់រត់បញ្ជាក់ច្បាស់ថាខាងលោកលន់នល់ខ្ជិះខ្ជាយណាស់ កំភ្លើងមិនប្រើត្រឹមតែគ្រប់ដៃប៉ុណ្ណឹងទេមានតែលើសដោយកូនបន្ទាយមួយក្នុងភូមិអំពិលនៅជិតចំការដងលោកជ័យហេងក្រោយពេលទីហ៊ានរត់ចេញអស់ទៅឃើញកំភ្លើងនៅសល់សន្ធឹកសន្ធាប់គ្របក៏នៅរាយប៉ាយទាំងធុងទាំងខ្សែទាំងថ្មីទាំងថ្មីរួចគេយកមកទុកឲ្យសមមិត្តប្រើមិនខុសទេរួចថាយកកំភ្លើងលន់នល់វាយលន់នល់វិញក៏មិនខុសដែរ តែបើប្រៀបធៀបស្មារតីប្រយុទ្ធខុសគ្នាឆ្ងាយណាស់នៅជិតខាងបន្ទាយតែមានប្រជាជនប្រពន្ធកូននៅរញីរញានិងកម្លាំងស្រាខ្លះផងដូច្នេះទីហ៊ានលន់នល់មិនសូវមានស្មារតីប្រយុទ្ធមិនសូវហ៊ានលះបង់ខុសពីកងទ័ពខាងអ្នកប្រៃម៉ាគីដែលមានខ្លួនតែមួយធម្មតាមនុស្សខ្លួនមួយតែងដាច់ខាតជាងហ៊ានប្រយុទ្ធជាង ធម្មតាការប្រយុទ្ធគ្នាតែមានស្លាប់កូនអាចីស្លាប់កូនត្រប់ក៏ស្លាប់ខាងលោកលន់នល់ក៏ស្លាប់ខាងអ្នកប្រៃម៉ាគីក៏ស្លាប់ព្រោះពេលទីហ៊ានលន់នល់វាយវៀតចេញទៅក្រៅម្ដងម្ដងហើយទីហ៊ានបុកអត់បានស្ពាយត្រង់សេរយកទៅជាមួយផងទេដូច្នេះងាយណាស់ដែលអ្នកប្រៃម៉ាគីស្ទាក់ពួននៅក្នុងត្រង់សេរចាំបាញ់សម្លាប់ ដល់ស្ពីត្រង់សេទៅដែរដូច្នេះងាយណាស់ដែលទីហ៊ានលោកលន់នល់នៅក្នុងបន្ទាយចាំបាញ់សម្លាប់ដូច្នេះបាញ់គ្នាម្ដងម្ដងមិនដែលអត់ស្លាប់ទេតែបើស្ដាប់វិទ្យុខាងលោកលន់នល់ថាខ្មាំងស្លាប់អស់ប៉ុណ្ណោះងាកមកស្ដាប់វិទ្យុខាងប្រៃម៉ាគីក៏ថាខ្មាំងស្លាប់អស់ប៉ុណ្ណោះតាមពិតខាងនោះក៏មិនបានចេញមករាប់ខ្មោចខាងនេះ ខាងនេះក៏មិនបានចូលទៅរាប់ខ្មោចខាងនោះដែរគ្មានអ្នកណាដឹងទេនេះហើយជីវិតអ្នកស្នេហាជាតិផុយស្រួយណាស់មិនសូវមានថ្ងៃស្អីទេត្រង់នឹងហើយដែលត្រូវធ្វើឲ្យអ្នកនៅសមរភូមិមុខមានស្មារតីប្រយុទ្ធដើម្បីធ្វើឲ្យអ្នកនៅសមរភូមិមុខមានស្មារតីប្រយុទ្ធអ្នកដឹកនាំត្រូវជួយផ្គត់ផ្គង់គ្រួសារនៅសមរភូមិក្រោយ កុំឲ្យអ្នកនៅសមរភូមិមុខសៅមងទួយបារម្ភលួចដែលប្តីទៅសមរភូមិមុខហើយហើយដែលគេផ្លន់ដីលុតស្ទះបំផ្លាញដំណាំប្រពន្ធនៅសមរភូមិក្រោយនោះនោះមិនមែនជាវិធីធ្វើឲ្យប្តីមានសមរភូមិប្រយុទ្ធឡើយហើយកាន់តែធ្វើឲ្យបាក់សមរភូមិប្រយុទ្ធថែមទៀតដូចបានឃើញស្រាប់អ្នកមុខខ្សោយព្រោះអ្នកក្រោយមិនកក់ក្តៅ ត្រង់នេះឯងដែលត្រូវធ្វើឲ្យសមរភូមិមុខនិងសមរភូមិក្រោយមានបេះដូងក្រហមតែមួយព្រោះសង្គ្រាមពិបាកណាស់កុំថាឡើយបង្កើតសង្គ្រាមសរសេរសង្គ្រាមក៏ពិបាកដែរសរសេរអក្សរសរួចអក្សរងរួចបោះមកសរសេរជើងរោរួចចុះទៅសរសេរជើងគោរួចឡើងទៅទាញស្រៈអារួចបន្តទៅសរសេរអក្សរមោជាសុរិត គឺវិលចុះវិលឡើងទៅលើផងទៅក្រោមផងទៅមុខផងទៅក្រោយផងរវិនរវៈទៅកើតសង្គ្រាមសង្គ្រាមមានចាញ់មានឈ្នះដោយសារនយោបាយសេដ្ឋកិច្ចនិងកងទ័ពនៅសមរភូមិមុខត្រង់នឹងហើយដែលត្រូវមាននយោបាយជួយលើកទឹកចិត្តកងទ័ពនៅសមរភូមិមុខឲ្យមានស្មារតីប្រយុទ្ធប្រយុទ្ធគ្នានៅកំពង់ចាមប៉ុន្មានខែចុងក្រោយនេះពិតជាស្វិតស្វាញណាស់ ធ្វើឲ្យទស្សនិកជនមើលទៅឃើញរិញគ្នាទៅវិញទៅមកទៅវិញទៅមករួចរិញអង្រេខាងលោកលន់នល់ភាកច្រើនច្រើនតែថយទៅក្រោយច្រើនជាងរុលទៅមុខធ្វើឲ្យយុទ្ធមិត្តបានឱកាសល្អក៏មួតហើយមួតទៀតថែមហើយថែមទៀត
ít xâm chay, vây tọp xa. Sở mạng mất bàn chôl tàu hộp bài xa, căn cắp xa bàn mùi rì dạc lây. Nếu xoay tài mùi, rư pi bàn tiêi bàn nộ tì tê, đài vây căn cắp mình tuần bàn. Tài có bàn bằng hai ôi khơi cho bạc thả, thang lốc luôn nôl, căn tài thom thoi chọc xoay nạ hời. Bố, ắt miên ca, vây bọ tọ đây nà mùi khlăng khlá tê. ធ្វើឲ្យសភាពធ្លាប់កោក្រឹកកោក្រែងប្រែជារូបេះរបស់អស់កម្លាំងដោយខ្លែងអស់ខ្យល់ថ្ងៃមួយអំខួនវៃតេអូប្រាប់ពួកកំភ្លើងធំដែលត្រៀមចាំបាញ់នាវាចម្បាំងឬម៉ារីនតាមមាត់ទន្លេពីភ្នំពេញទៅកំពង់ចាមថាឲ្យដោះកំភ្លើងលៀងព្រោះសភាពការស្ងាត់ហើយសមមិត្តក្តាប់បានហើយក៏ដោះកំភ្លើងធំលៀងទាំងអស់ នៅសល់តែកំភ្លើងបេ41មួយដើមមិនបានដោះលៀងព្រោះបានដោះលៀងពីល្ងាចរួចហើយហើយមានតែមួយគ្រាប់គាត់កំពុងដោះកំភ្លើងលៀងបានប្រហែលពីកន្លះម៉ោងទៅមួយម៉ោងស្រាប់តែម៉ារីនសាមសិបមួយគ្រឿងឡើងមកឈុឆាច់ឈុឆាច់អមដោយកំភ្លើងធំបាញ់រះទឹងទ្រាំងទឹងទ្រាំងកោក្រឹកកោក្រាក់សមមិត្តអស់ស្នេហ៍អត់មានកំភ្លើងបាញ់មានតែកំភ្លើងបេ41មួយដើម បាញ់ម៉ារីឆេះមួយគ្រឿងហើយប្រមូលកំភ្លើងខ្ចប់នំគ្នារត់បានជើងសរព្រៀតឯម៉ារីនសាមសិបគ្រឿងហើយឡើងកំពង់ចាមដោយសុវត្ថិភាពទៅដល់ហើយមូតពួកមិត្តយ៉ាងចាស់ដៃគ្រប់កំភ្លើងតូចក៏បាញ់គ្រប់កំភ្លើងធំក៏បាញ់នឹងគ្រប់ផ្សែងពុលក៏បាញ់ធ្វើឲ្យពួកមិត្តអត់ទ្រាំមិនបានក៏ដាក់មេផាយរត់យកព្រះអាយុរៀងៗខ្លួន មានអ្នកណាជួយយកអ្នកណាបានទេគឺយុទ្ធមិត្តស្លាប់អស់ច្រើនណាស់អ្នកសល់ពីស្លាប់រត់មកជួបជុំគ្នាក៏កុញនៅមាត់ក្តីបឹងដល់ធំល្វឹងល្វើយដើម្បីរងចាំទូកមកចម្លងយកទៅត្រៃមកខាងដោយសារទូកមានតែមួយហើយជិះមិនបានមកភ័យអ្នកផងទេនោះដូច្នោះក៏ដឹកជញ្ជូនមនុស្សរាប់រយរាប់ពាន់អ្នកមិនងាយទេត្រង់នេះឧបមាថា បើខាងលន់នល់បាញ់ឆ្លងគ្រប់កំភ្លើងធំមកជញ្ជុំចំកន្លែងនោះយប់នោះមិនដឹងជាខ្មែរអ្នកស្នេហាជាតិសំឡាប់ខ្មែរអ្នកស្នេហាជាតិដូចគ្នាអស់ប៉ុន្មានអ្នកទៀតឡើយជិះទូកឆ្លងបឹងសញ្ជឹងគិតអោកខ្សែជីវិតប្រៃម៉ាគីភ័យស្រួយងាយដាច់រាល់នាទីអោប្រៃម៉ាគីទីគោរពអ្នកហ៊ានតស៊ូលះបង់ខ្ពស់ដើម្បីជាតិរស់ទោះថ្លៃយប់ មានតែអ្នកហើយថ្លៃជាមនុស្សជាតិផងគោរពប្រិមាទីទូកចម្លងមកដល់ត្រង់ម្ដុំភូមិកំពង់សំរិទ្ធជាភូមិដែលមានមន្ទីរពេទ្យដែលមានអ្នកជំងឺនិងអ្នករបួសដឹកនៅទីនោះច្រើនត្រៀបត្រារួចគិតមិត្តដើរកាច់ទៅឡើងថ្នល់ជាតិលេខ7បាត់ឆ្វេងសំដៅស្គន់ស្ដាប់វិទ្យុភ្នំពេញឮតែបន្ទោឮតែចំអកថាពួកឯងកាញ់ឆ្វេងដៃយើងហើយ ពួកឯងរត់ថាស់ក្រញ៉ាំពីកំពង់ចាមហើយហើយពួកឯងប្រងចេញទៅណាក៏យើងដឹងដែរគឺពួកឯងកំពុងចេញទៅវាយយើងនៅសៀមរាបទៀតមិនអីទេយើងរងចាំទទួលឯងរងចាំទទួលស្វាគមន៍ពួកឯងនៅទីនោះថាហើយដកទីហ៊ានពីព្រៃក្តាមពីព្រៃតាតេននិងពីព្រៃភ្នៅអីអីដាក់ឡានដាក់កប៉ាល់ហោះដឹកយកទៅអស់មួយចំនួន ចំណែកយុទ្ធមិត្តនៅដើរឯកំពង់ចាមអង្គលើអង្គលើស្វីឆ្នាំងគ្រប់គ្រប់មុខស្រួតចេះមើលទិដ្ឋភាពតាមផ្លូវឃើញដំណាំដាំដុះនិងផ្ទះបាក់បែកសង្វេគណាស់ទិដ្ឋភាពដ៏ចម្លែកផ្លែកភ្នែកជាងគេគឺវត្តមានផ្ទៃវត្តមានមួយទាំងមូលដែលមានទាំងកុដទាំងសាលានិងវិហារជាដើមត្រូវបាក់ស្រុកដួលគ្រប់បែកខ្ទេចរៀបដល់ដី នៅសល់តែព្រះជីឬព្រះអង្គធំមួយអង្គប៉ុណ្ណោះដែលនៅតែគង់លើបល្ល័ង្កខ្ពស់ដដែលកណ្ដាលវាលកណ្ដាលអាកាសក្រោមពន្លឺថ្ងៃចាំងក្តៅហែងដោយគ្មានត្រូវរបួសរលត់របករបោចរបោតរបេះត្រង់ណាបន្តិចសោះអស់ចាមែនមកដល់ស្គន់ហើយសំតែបាត់ស្ដាំទៅកំពង់ធំសៀមរាបវិញស្រាប់តែដើរត្រង់ហូសទៅមុខទៀតធ្វើប្រងើយ មើលទៅផ្ទះក្បឿងផ្ទះថ្មសសអិតធំៗនៅតាមផ្សារស្គន់ផ្សារផ្អាវនិងផ្សារព្រៃទុតឹងអីអីក៏សុទ្ធតែរលំបាក់ដួលរៀបដល់ដីទាំងអស់មិនដឹងជានរណាបាញ់គ្រប់អីទេគ្រាន់តែដឹងថា
ជាស្នាដៃចិនឡាទី1ចិនឡាទី2នោះដល់ត្រង់នេះនៅឃើញសម្ដេចអូវសីហនុថាធ្វើសង្គ្រាមបើមិនចំណេញព្រះអង្គមិនធ្វើទេចុះបើចំណេញអស់ប៉ុណ្ណឹងហើយចង់អស់ប៉ុណ្ណាទៀតចំណេញអស់ប៉ុណ្ណាគង់តែដឹងទេព្រោះរឿងមិនទាន់ចប់ដើរមកដល់ភ្នំបៃពីងភ្នំបាធាយភ្នំធំថ្នល់កែងរួចបាត់ឆ្វេងចុះពីលើថ្នល់ចូលទៅនៅភូមិតាំងក្រាំង បងប្អូនភូមិតាំងក្រាំងក៏មិនខុសពីបងប្អូនភូមិពាក្យស្នែងភូមិដូនស្វានិងភូមិបន្ទាយស្រីនោះដែរគឺបងប្អូនដុតដៃដុតជើងខំធ្វើនំបញ្ចុកចែកមិត្តហូបជាពិសេសរៀងរាល់ថ្ងៃបងប្អូនតែងផ្ដល់បន្លែត្រកួនប្រឡេតនិងត្រីកញ្ជ្រូកត្រីស្លឹករស្មីផ្លែអំពិលយកមកស្លម្ជូរស្ងោជ្រក់ហូបឆ្ងាញ់ណាស់សូមអរគុណបងប្អូនគ្រប់គ្នា ចំណែកយុទ្ធមិត្តយើងមានពេលសម្រាប់នឹងបានប្រជុំរៀនសូត្រដកពិសោធន៍ការងារអតីតកាលមួយចំនួនដើម្បីផលប្រយោជន៍អនាគតទី1សមរភូមិកំពង់ធំកាលវៃកំពង់ធំមានរឿងមួយគួរឲ្យឆ្ងល់ណាស់ព្រោះតាំងពីណាពីណីមកមិនដែលឃើញទាហានរត់នល់វៃខ្សែត្រៀមពេលយប់ទេតែកាលមួយនោះទាហានរត់នល់ចេញមកវៃខ្សែត្រៀមយើងទាំងយប់ យើងធ្លាប់ចូលទៅវាយគេពេលយប់ដល់គេចេញមកវាយយើងពេលយប់ក៏តែថាណាដែរពេលយុទ្ធមិត្តខ្សែត្រៀមយើងកំពុងជាប់ដៃវាយទាហានលន់នល់មកពីខាងមុខទាហានលន់នល់រត់សັບរត់រយអ្នកលួចកំស៊ីចូលតាមចុងខ្សែត្រៀមមកពាត់ពីក្រោយនៅត្រង់ចន្លោះខ្សែត្រៀមនិងតំភ្លើង60មីលីម៉ែត្រជាស្រេច សមាមិត្តខ្សែត្រៀមយើងដែលមានគ្រប់តែមួយដំទ្រុងម្នាក់ដែលបាញ់គ្នាមួយយប់ហើយក៏រលាស់អស់ខ្លះចានហើយតែនោះលុះព្រឹកឡើងស្រាប់តែទាហានលន់នល់វាយក្តោបមកពីខាងក្រោយផងនោះពេលនោះយុទ្ធមិត្តយើងអត់មានផ្លូវជ្រើសរើសទេយុទ្ធមិត្តតែមានសមរម្យប្រាជ្ញាដាច់ខាតថាមិនឲ្យខ្មាំងចាប់ខ្លួនបានទេខ្លាចខ្មាំងយកទៅចងវាយធ្វើទារុណកម្មឆក់ ខ្សែភ្លើងបង្អកទឹកត្រីនំឲ្យបៃកាព្រោះយុទ្ធមិត្តយើងត្រូវលាក់កាលាក់កម្លាំងមិនឲ្យខ្មាំងដឹងម្ល៉េះហើយយុទ្ធមិត្តត្រូវដកគុណលឹះបំផ្ទុះគ្រាប់បែកពីងពីងសម្លាប់ខ្លួនឯងអស់50 60ត្រង់ស៊ីមិនតែជាង100នាក់តើនេះជាកំហុសអ្នកណាទី2សមរភូមិកំពង់ចាម វៃកំពង់ចាមជាដាច់អំខូនបញ្ជាឲ្យដោះកំភ្លើងធំលៀងអត់មានអីបាញ់ដល់ពេលម៉ារីនលន់នល់យកកំពង់ចាមបានវិញថាមេកងកំភ្លើងធំក្បត់ចាប់បាញ់ចោលតើនេះជាកំហុសអ្នកណាអ្នកណាក្បត់អ្នកបញ្ជាឲ្យធ្វើក្បត់ឬអ្នកធ្វើតាមបញ្ជាក្បត់នេះហើយរឿងខ្មែរសមរភូមិកំពង់ចាមមានរឿងច្រណាស់ខ្មាំងពីមុខក៏មានពីក្រោយក៏មានមានខ្មែរសប្រដាប់អាវុធមួយក្រុម ពីក្រុមចេញពីសាច់ឯងពីជួរកងទ័ពឯងចេះតែដើរធ្វើវិធានសេនាត្រង់នេះត្រង់នោះអត់ស្រាកស្រានជួនកាលវាយធ្វើបាប្រជាជននៅសមរភូមិក្រោយជួនកាលទៅបាញ់ពីក្រោយខ្សែត្រៀមពួកមិត្តនៅសមរភូមិមុខជួនកាលលោកបាញ់អ្នកសៃរបួសពីសមរភូមិមុខយ៉ាងព្រៃផ្សៃទាំងអស់នេះហើយជារូបភាពសង្គ្រាមសន្តិសម្ព័ន្ធក្នុងជួរបកយើង ដែលយើងត្រូវលើកកម្ពស់ស្មារតីប្រុងប្រយ័ត្នបដិវត្តន៍ឲ្យបានកាន់តែខ្ពស់ថែមទៀតត្រង់នឹងហើយដែលខ្ញុំថាជីវិតអ្នកប្រៃមាគីមិនបរិសុទ្ធទេនោះទី3ធម្មតាខ្មាំងនៅខាងក្រោយជាមួយយើងតែម្នាក់មានកម្លាំងខ្លាំងជាងខ្មាំងដែលនៅខាងមុខយើងរឹបសឹបរាប់រយអ្នកច្បាស់ណាស់ថ្មីត្បិតតែយើងយកកំពង់ចាមមិនបានដោយសារចាញ់សង្គ្រាមសន្តិសម្ព័ន្ធនៅក្នុងជួរបកក៏ដោយ ក៏យើងទទួលបានជោគជ័យធំធំ4-5មុខជាប្រវត្តិសាស្ត្រដែរ1បានពង្រីកកម្លាំងកងទ័ព2បានរៀបចំឲ្យសម្ដេចសីហនុមកភ្នំកូលែន3បានបញ្ចប់សង្គ្រាមអាកាសពីរយយប់ពីរយថ្ងៃ4បានដេញប្រជាជននិងកងទ័ពយួនក្នុងតំបន់រំដោះឲ្យទៅស្រុកវិញតែយួនមិនខ្ជាក់មហិច្ឆតាឆ្លៀនពានវាទីកាន់កាប់ទឹកដីកម្ពុជាយើងទេត្រូវប្រយ័ត្ន5 បានទទួលមេដាយកិត្តិយសពីក្រុមអន្តរជាតិថាប្រជាជននិងកងទ័ពបដិវត្តន៍កម្ពុជាយើងខំតស៊ូរំដោះជាតិខ្លួនជាការតស៊ូដ៏ត្រឹមត្រូវមិនខុសច្បាប់ជាតិមិនខុសច្បាប់អន្តរជាតិទេបញ្ជាក់ថា
Yang mentosu aikau tai menek aik lai. Hai cina muipuan prabun roi cet sebay, ko daik drem neng. Naik cina muipuan prabun roi cet sebay, jul cina muipuan prabun roi cet sebun. Naik cina mcah, flah cina mtumai, flah tanaka tumai, hau do mukruin. Dalam lai trai kangka nai tun le prikadam. Tang pi ko chen prikadam kumpung oh. Nol Phnom Penh rư khu Phnom Penh chia mục ruyên phụng phía bây rơi phạm phí rô bó xa mạng mật sau phẩm. Tại chân nam mươi quan phá buôn rơi chất sắp buôn mục ruyên mật ôm nít tăng phí thuyê phạm bây cháu chết nol bệnh nấu trâu phát mộc nấu phụng phía bây rơi buôn rô bó ôm khôn càng cắp chùm nụ vinh. Bạn chia phụng phía bây rơi buôn trâu càng cắp mục ruyên nít rô phụng phía nít trâu chlong tờ vay phí Phnom Bà Sách tờ Phnom Penh chia mùi phụng phía bì xe. Rư kong pong chanang. Pêl nô, mất tùn lê, miên phuộc miên phong, miên tức miên cốc, ai đa ban đòi ẩn lờ. Lộp mơ, tì trai kháng cao, tàu trai kháng lệch, trong mặt đông bệnh tà tên. Khơi lan tì hiên mùi mùi, nâng chuẩn nê nè chuẩn, chì con chì lan chì mô tô tàu vinh tàu mốc, hạ khô miên khoai khoal ẩm bồ túc, ấy tàu ạ. Chọn này tì hiên có ọt lư sô banh bọc phênh bọc phông, bọc bông bọc băng ấy đài. Lưu tay xóm lên cả nốt cỏ băng, xóm lên vay đom bông băng, nâng xóm rây xe hệ họ bà nọ. Cô xa nà mục ruyên thơ mây xe rạp hơi, dụt tư mất phung phía bây rơi buôn tràn trời, không xa cắt tờ rốt chút dụt tư mất phung phía bây rơi cầm tì, xạp tài cơ rương o cha, vì nâng banh khả nè anh xa lập tình phực. Bây rơi cầm tì, mất anh mốc bì nà, nên ca ấy, bây rơi buôn, khi mốc tiệ tông đô mục ruyên, bây rơi cầm tì. Mất anh chỉ còn chlop mau phì đầm bà nà. Bây rơi buồn. Phiếm mần mên chỉ còn chlop tê. Tại khiếm chỉ còn chỉ lát mau phì phung phía bây rơi buồn. Bây rơi cầm tì. Cho con chỉ lát phung phía ấy có xe lì phía bà phì bà phô mà lê. Mơ con chỉ lát phung phía khiếm xe lì phía xa át lưng. Ai xa bây chương con lan xót tài chạp phung mau phì bà tê Việt Nam. Bây rơi buồn. Xâm lý bằng phía xa bày chương xa át rưu mình xa át mình xâm khăn tì. Tại xâm khăn nơi trong xa mạng ở đây vầy không ăn tì ta. Bày rơi tạm tì. Ồ, phụ phụng phía bày rơi buôn đi hơi. Đại phụ cái kháng vầy không ai xo mình đi. Đại phụ cái đánh Việt Nam. Ôi tao sọc vinh mình thế. Bày rơi buôn. Nên. Cho tệ tông ấy đòi mặt ấy. Bày rơi tạm tì. Tệ tông rưu mình tệ tông. Mặt anh cũng cả đăng đi. Bày rơi buôn. Đăng rưu mà đăng có rưng nụt việc chọc khu ổ tàu hơi. Bây rơi phẩm tì, mình toàn hô tê, mình toàn chọc tê, nấu miền tỏ. Bây rơi buồn. Nhưng chăng miền tay cho tử mất bây rơi phẩm tì ai, nhẹ bằng to mình thế. Bây rơi phẩm tì. Mên rưu mình mến, quăng thầy đăng. Bây rơi buồn. Đăng mình đăng mình xâm khăn. Xâm khăn khi ông mộc đô mộc ruôn. Bây rơi phẩm tì. Mộc đô mộc ruôn miền cổ bản man. Bây rơi buồn. Miền mùi đầm trung. Bây rơi phạm tỷ. Miền mùi đầm trung tờ vay dạy bán. Bây rơi buồn. Và vay mình bán tới dốc phi bằng tia chỉ hiến vay thèm tiết. Bây rơi phạm tỷ. Khiêm ô cọp tư chân rồi mò. Nâu tờ vay mình bán. Bây rơi buồn. Vay mình bán pro chô banh phi chồng ngài. Mình hiền luôn. Mình hiền trạp. Pro khlai pro lạc khảo áo thù mây. Bây rơi phạm tỷ. Chẳng xa mơ lấy lâu à. Bây rơi buồn. Miền ấy. Nẹ nà cả đời, ôi tại con bia dùn truyền tiên, nâng con bia cụ không ai xò, khiêm ai vay chùn bàn thêm. Bây rồi phẩm tì, cảnh trệ cảnh trọn chân sông khâm ấy. Bây rồi buồn, sông khâm mân sông khâm chăm tại mờ cho. Bị thi tê mục ruyên đo tùm nợp mùi nì, ban bánh kia tha à vầy kia vầy. Nẹ nà kia nẹ này cho bà hời, hay khiêm có ban prap bài thả. Chỉ vứt nẹ prây mạ kì mình bỏ rõ sốt tì. Miên bố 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 biêl chờ nà. Miên nẹ đánh vay yun chì liên piên có miên. Nẹ đánh vay khám ai xo có miên. Miên nẹ gom bia yun chì liên piên. Gom bia khám ai xo có miên đài. Bọn chân về xa nà chỉ vứt nẹ prây mạ kì. Nâng tâu chì giang nà. Tô bây tâu chì giang nà. Giang mách coi dương nâu tài tò su đài. Bố bia tò su xóm rạp ra bê lũng bạ. Mà phêl mân lùm bạc mân bạch tỏ xu tê. Tỏ xu ấy, bàn cả ấy. Rồi bì bàn cho cha đô mục ruyên trâu thay khne sạch bạch hơi. Giúp tâm mất phung phía bây rơi buôn co chắc đam thua ca trút bì nứt xa mò rập phung thamay. Nâu mục ruyên thamay. Nói dốc chất tục nạ chết tì bầm phật.
nâng tì hiên chênh tâu xìm riêp ở hơi, khơi tức sọ ở trần hơi, sập hiếp ca ạ nà cục hơi, ở ca hoạch ỏi hơi, có chất ca vay xa là bong cầm lăng khne chìa buôn phùng phía bị chùm tức. Phùng phía bây rơi buôn cứ phùng phía ổng thuôn, nâng phùng phía và châm khang cầm buồn chăng, vay chôl bị chương, nâng bị lệch. Phùng phía bây rơi phạm pi rồi bà lộp sọ phấm, vay chôl bị cần. Phùng phía bây rơi pi rồi bà tầm mốc, vay chôl bị tầm bồn. Phùng phía mùi mùi, trâu thuơ mà chạc ca, lơ mục rùi mùi mùi, riêng riêng luôn. Đói lấy tay cho tầm mất bây rơi buôn, đây là bạc tuộc pi cầm phong chăm, mốc xóm ra dục xoal nâu phùng tăng càng nô. Chia cách ba cha lưu đồng bồn, giúp tư mất mươi cọng, miền khả nè đọc bì nè, trâu chênh tờ vay cắt nâu trong một đồng vật bình tật tên, đâm bây bao phâu còn tuộc. Bố cứ trâu hà xoong bì mất tình lê khẳng cao, tờ vay khám ăn nâu mất tình lê khẳng lệch, rư phâu chết lịch rạm. Trong nâng hai, đàl ông khuôn tênh bắt chùm riêng đọc làm bì mê xa Campuchia rùm đó. Trong đào tha, giúp tư mất và giúp hạt trọng tư lê, tư viên bọn cháy, bây xây hẳn dùng nô. Lúc mình mên bọn đại khuôn, bọn đây mà đoan mùi, tư mục cây tức một rồi, đôi hạt tức thỏa mặt à nụ tì. Hạt rụ bếp ní, trọng tức tư lê, bây kết đám chứng luân lúc mình thật lời. Hơi có mình ai giúp ạ vút tư vây khám ăn, hẳn dùng bản đại. Tại tư giúp đám chê bì cầm nặng, Yốc trong chơ chăng phi đau chấp đam chê chăng phi, túc chân lọc còn đáng lâm mô mùi khuôn dường. Thời lực đã tư khăn ông thức, yốc lia chăng phi phẹt phi lứ, đầy căn căm phương đầm rong tử múc, chương thẹt tức vận đại khuôn phi lứ tử cớm, bài chậm nét trò sọ, nấu miền tỏ.